សកម្មភាពចាក់វ៉ាក់សាំងនៅក្នុងពិភពលោកមានការរីចម្រើនក៏ប៉ុន្តែមិនគ្រប់គ្រាន់តាមប្រធានកម្មវិធីចាក់ថ្នាំវ៉ាក់សាំងរបស់អង្គការសុខភាពពិភពលោកទិសដៅដើម្បីចាក់ថ្នាំវ៉ាក់សាំងរបស់អង្គការសហប្រជាជាតិសម្រាប់ឆ្នាំ2015មិនត្រូវបានគេគោរពអនុវត្តតឹងរឹងនៅក្នុងប្រទេសចំនួន60ប្រាំរបាយការណ៍ថ្មីមួយរបស់អង្គការសុខភាពពិភពលោកបានបង្ហាញថាថ្នាំចាក់វ៉ាក់សាំងមិនត្រូវបានគេបញ្ជូនទៅទាន់ពេលហើយន
ដែលបានចាត់ថ្នាំដើម្បីបំបត្តិពុជអ្នកកាន់សាសនាអ៊ីស្លាម នៅឆ្នាំមុនប្រទេសជាច្រើននៅក្នុងពិភពលោកបានជួបប្រទេសជាថ្មីនៅជំងឺរាតត្បាតកញ្ជ្រឹលដែលជាមូលហេតុធ្វើឲ្យទិសដៅរបស់អង្គការសុខាភិបាលពិភពលោកនៅឆ្នាំ2013កុមារប្រមាណ20លាននាក់មិនបានទទួលចាក់ថ្នាំវ៉ាក់សាំងសំខាន់3ប្រភេទដូចជាវ៉ាក់សាំងការពារជំងឺខាន់ស្លាក់ក្អកមាន់ហើយនិងតេតាណូស ពាក់កណ្ដាលនៃកូម៉ាទាំងនោះរួមនៅក្នុងប្រទេសឥណ្ឌានីជេរីយ៉ាហើយនិងប៉ាគីស្ថាននៅពីថ្ងៃមុននៃទិវាពិភពលោកស្តីពីសប្តាហ៍ចាក់ថ្នាំវ៉ាក់សាំងដែលត្រូវចាប់ដើមពីថ្ងៃទី21ដល់ថ្ងៃទី30មេសាអង្គការសុខភាពពិភពលោកចង់ផ្ដល់សន្ទុះជំរុញលើកទឹកចិត្តឲ្យគ្រប់កូម៉ាទាំងអស់បានទទួលចាក់ថ្នាំវ៉ាក់សាំងមិនថាពួកគេរស់នៅទីណាទេតាមអង្គការសុខភាពពិភពលោក វ៉ាក់សាំងចាំបាច់ដែលកុមារត្រូវតែចាក់មិនអាចខានបាននោះបានជួយជីវិតកុមារមិនឲ្យធ្លាក់ខ្លួនឈឺស្លាប់នៅក្នុងមួយឆ្នាំប្រមាណ1លានកន្លះអ្នក